សូមស្វាគមន៍ឯកឧត្តមលោកជំទាវលោកស្រីអ្នកនាងកញ្ញាមកកាន់ podcast series វិទ្យាស្ថាន CDOI podcast series នេះផងដែរគឺជាផ្នែកមួយនៃគម្រោងស្រាវជ្រាវថ្នាក់តំបន់រវាងបណ្ដាប្រទេសក្នុងមហាអនុតំបន់ទន្លេមេគង្គដែលមានជំនួយឧបត្ថម្ភមូលនិធិពីមជ្ឈមណ្ឌលស្រាវជ្រាវដើម្បីការអភិវឌ្ឍអន្តរជាតិនៃប្រទេសកាណាដា podcast series វិទ្យាស្ថាន CDOI នេះផងដែរផ្ដោតទៅលើទី1ការចែករំលែកចំណេះដឹងនិងលទ្ធផលទទួលបានពីការស្រាវជ្រាវដែលតាក់ទងនឹងផលប៉ះពាល់ជំងឺ COVID-19 ទៅលើសុខុមាលភាពសេដ្ឋកិច្ចសង្គមរបស់ក្រុមជនងាយរងគ្រោះស្ត្រីនិងសហគ្រាសធុនតូចនិងមធ្យមទី2គឺការចូលរួមជាមួយភាគីពាក់ព័ន្ធក្នុងការពិភាក្សាដែលផ្ដល់ចំណេះដឹងនានាតាក់ទងនឹងជំងឺ COVID-19 និងផលប៉ះពាល់របស់វាសូមជម្រាបសួរនិងសូមស្វាគមន៍មកកាន់ podcast series វិទ្យាស្ថាន CDOI វគ្គ2នាងខ្ញុំឈ្មោះប៉ុនដូរីណាជាអ្នកសម្របសម្រួលកិច្ចពិភាក្សាក្នុងកម្មវិធី podcast វគ្គ2នេះសូមជម្រាបថាប្រធានបទនៃកិច្ចពិភាក្សា podcast series វគ្គ2ស្ដីអំពីកិច្ចគាំពារសង្គមសម្រាប់ស្ត្រីនិងក្រុមងាយរងគ្រោះទៅលើបញ្ហាប្រឈមនិងឱកាសក្នុងកំឡុងពេលវិបត្តិ COVID-19 និងថ្ងៃអនាគតបញ្ហាជំងឺរាតត្បាត COVID-19 បានជះឥទ្ធិពលយ៉ាងច្រើនលើស្ត្រីនិងបុរសតាមរបបកំហើញនៃការសិក្សាជាក់ស្ដែងបានបង្ហាញថាស្ត្រីប្រឈមនឹងការបាត់បង់ការងារទទួលបានប្រាក់ខែតិចមានភាពតានតឹងនិងចាក់ចេញពីទីផ្សារការងារដោយសារតែការងារមើលថែទាំបន្ថែមក្នុងគ្រួសារដោយគ្មានប្រាក់កម្រៃហើយក៏មានការព្រួយបារម្ភផងដែរថាគម្លាត gender អាចកើនឡើងក្នុងកំឡុងពេលនិងបន្ទាប់ពីការរីករាលដាលនៃជំងឺ COVID-19 ពិសេសកំពុងនឹងកាត់បន្ថយសមភាព gender ដែលត្រូវបានខិតខំពង្រឹងអស់រយៈពេលជាច្រើនឆ្នាំកន្លងមកនេះខណៈពេលដែលមិនមានភាពប្រកបប្រជាការវិតម្លៃផលប៉ះពាល់រយៈពេលវែងមានភាពមិនច្បាស់ឬពិបាកប៉ាន់ស្មានដូច្នេះដើម្បីស្វែងយល់ទៅលើបញ្ហានេះតម្រូវឲ្យមានការចូលរួមនិងចែករំលែកពីអ្នកជំនាញវិទ្យាស្ថាន CDI មានកិត្តិយសដែលមានវត្តមានលោកជំទាវញៀនសុចិត្រាអគ្គនាយកនៃអគ្គនាយកដ្ឋានអភិវឌ្ឍសង្គមនៃក្រសួងកិច្ចការនារីជាវាគ្មិនដែលមានចំណេះដឹងស្ដីអំពីបញ្ហាប្រឈមរបស់ស្ត្រីនិងក្រុមងាយរងគ្រោះវាគ្មិនរបស់យើងនឹងផ្ដល់ចំណេះដឹងអនុសាសន៍និងមេរៀនដែលតាក់ទងទៅនឹងប្រធានបទដូចជម្រាបជូនខាងលើជាកិច្ចបន្ទាប់នាងខ្ញុំសូមជម្រាបនិងសូមគោរពអញ្ជើញលោកជំទាវញៀនសុចិត្រាដើម្បីចូលរួមនៅក្នុងកិច្ចពិភាក្សានេះនាងខ្ញុំសូមគោរពនិងចាប់ផ្ដើមសំណួរទី1អ្វីដែលជាបញ្ហាប្រឈមផ្នែកសេដ្ឋកិច្ចនិងសង្គមដែលស្ត្រីនិងក្រុមងាយរងគ្រោះជួបប្រទះចាប់តាំងពីផ្ទុះឡើងនៃជំងឺ COVID-19 សូមគោរពអញ្ជើញលោកជំទាវមានប្រសាសន៍ជាបឋមនាងខ្ញុំសូមគោរពលោកស្រីប៉ុនដូរីណាដែលជាតំណាងនៃខាងអង្គការ CDOI និងជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីពិភាក្សាលើ podcast series របស់វិទ្យាស្ថាន CDOI ហើយនាងខ្ញុំញៀនសុចិត្រាជាអគ្គនាយកនៃអគ្គនាយកដ្ឋានអភិវឌ្ឍសង្គមរបស់ក្រសួងកិច្ចការនារីហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះខាងអង្គការ CDOI ដែលបានអញ្ជើញតំណាងក្រសួងកិច្ចការនារីមកចូលរួមនៅក្នុងកិច្ចពិភាក្សាដែលផ្ដោតលើប្រធានបទកិច្ចគាំពារសង្គមសម្រាប់ស្ត្រីនិងក្រុមងាយរងគ្រោះដោយលោកស្រីជ្រាបហើយថាបញ្ហា COVID-19 នេះគឺបានកើតមានឡើងតាំងពីចុងឆ្នាំ2019ហើយវាបានចូលមកក្នុងប្រទេសកម្ពុជាយើងតាំងពីដើមឆ្នាំ2020ហើយនៅក្នុងអំឡុងឆ្នាំ2020កន្លងទៅគឺរាជរដ្ឋាភិបាលយើងបានខិតខំយកចិត្តទុកដាក់នៅក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នេះប្រកបដោយជោគជ័យដោយកម្ពុជាយើងមិនមានករណីស្លាប់ដោយសារ COVID-19 ទេ
ក៏ប៉ុន្តែនៅក្នុងឆ្នាំ2021នេះគឺយើងគេឃើញចាប់តាំងពីព្រឹត្តិការណ៍ថ្ងៃ20កុម្ភៈកន្លងមកហ្នឹងគឺមានការផ្ទុះនៅការរីករាលដាលនៃជំងឺ COVID-19 នេះជាកំហុសចាដែលធ្វើឲ្យការរីករាលដាលនេះវាមានការរីករាលដាលខ្លាំងជាពិសេសនៅរាជធានីភ្នំពេញនេះដែលធ្វើឲ្យរាជរដ្ឋាភិបាលបានដាក់ចេញនៅវិធានការជាច្រើនហើយជាពិសេសគឺវិធានការដែលបិទគប់នៅរាជធានីភ្នំពេញដែលហាមមិនឲ្យមានការនៅក្នុងអំឡុងពេលចូលឆ្នាំខ្មែរនឹងអញ្ចឹងយើងឃើញថាបញ្ហា COVID នេះមានការទទួលរងនៅផលប៉ះពាល់ជាច្រើនជាពិសេសនៅក្នុងទូទាំងពិភពលោកក៏មានការផលប៉ះពាល់ជាខ្លាំងហើយនៅកម្ពុជាយើងក៏ទទួលរងផលប៉ះពាល់ដូចគេដែរជាពិសេសគឺផលប៉ះពាល់ទាក់ទងទៅនឹងបញ្ហាសេដ្ឋកិច្ចនិងបញ្ហាសង្គមនេះដែលធ្វើឲ្យមនុស្សជាច្រើនមនុស្សភាគច្រើនគឺមានការបាត់បង់នៅការងារធ្វើបាត់បង់ចំណូលហើយមនុស្សទៅបង្ខំនៅផ្ទះហើយធ្វើឲ្យមនុស្សនឹងមានការធុញថប់អារម្មណ៍តបប្រមល់ហើយនឹងបាត់បង់ប្រាក់ចំណូលមានបញ្ហាជាច្រើនដែលកើតឡើងប្រឈមចំពោះគាត់ជាពិសេសតាក់ទងទៅនឹងបញ្ហាវិស័យសេដ្ឋកិច្ចនៅកម្ពុជាយើងឃើញថាតាក់ទងទៅនឹងបញ្ហាវិស័យសេដ្ឋកិច្ចនេះស្ត្រីចូលរួមភាគច្រើននៅក្នុងវិស័យរោងចក្រកាត់ដេរវិស័យទេសចរសំណង់ហើយនិងសេដ្ឋកិច្ចក្រៅប្រព័ន្ធជាដើមហើយនៅពេលដែលមានបញ្ហា COVID វារីករាលដាលកើតមាននៅក្នុងប្រទេសកម្ពុជាយើងខ្លាំងនេះស្ត្រីរងទទួលនៅផលប៉ះពាល់នៃ COVID នេះដោយភាគច្រើនគឺបាត់បង់ឱកាសក្នុងការប្រកបមុខរបររកចំណូលសម្រាប់ចិញ្ចឹមក្រុមគ្រួសារយើងឃើញថាជាពិសេសនៅក្នុងវិស័យទេសចរគឺបាត់ស្ទើរតែទាំងស្រុងដែលស្ត្រីភាគច្រើនចូលរួមនៅក្នុងវិស័យទេសចរក៏ធ្វើការនៅក្នុងតាមសណ្ឋាគារក៏ដូចជាអ្នកផ្ដល់នៅសេវាកម្មហើយនឹងសេវាកម្មដែលទាក់ទងនឹងទេសចរនេះហើយមួយទៀតតាក់ទងទៅនឹងវិស័យកាត់ដេរផងដែរស្ត្រីប្រមាណជា90% ដែលគាត់ធ្វើការនៅក្នុងវិស័យរោងចក្រកាត់ដេរចាអញ្ចឹងយើងឃើញថាមានរោងចក្រមួយចំនួនដែលគាត់បានបាត់ដែលធ្វើឲ្យស្ត្រីបាត់បង់ឱកាសការងារហើយនៅទន្ទឹមហ្នឹងនៅពេលដែលគាត់បាត់បង់ឱកាសការងារគាត់អត់មានចំណូលសម្រាប់ផ្គត់ផ្គង់គ្រួសារចាហើយបន្ថែមពីលើហ្នឹងគឺត្រូវការចាយវាយជាប្រចាំសម្រាប់ផ្គត់ផ្គង់តម្រូវការគ្រួសារយើងឃើញថាទាំងការផ្គត់ផ្គង់ផ្នែកតម្រូវការចាំបាច់ហ្នឹងជាពិសេសរឿងផ្នែកម្ហូបអាហារនិងសុខភាពដែលត្រូវការចំណាយខ្លាំងហើយគាត់អត់មានចំណូលសម្រាប់គាត់ហើយមួយទៀតតាក់ទងទៅនឹងបញ្ហាបន្ទុកគ្រួសារស្ត្រីអត់ទៅធ្វើការនៅផ្ទះប៉ុន្តែគាត់ត្រូវទទួលបន្ទុកមើលកូនមើលការងារផ្ទះហើយនឹងធ្វើការងារផ្ទះឯជាដើមហ្នឹងគឺជាបន្ទុកដល់ស្ត្រីហើយដោយសារតែការបិទគប់មនុស្សមិនអាចធ្វើដំណើរទៅណាមកណាបានហើយធ្វើឲ្យគាត់មួយទៀតក៏មានការបិទសាលារៀនអញ្ចឹងកូននៅផ្ទះស្ត្រីគាត់ត្រូវមើលកូនមើលការសិក្សារបស់កូនហើយដោយសារតែមនុស្សអត់មានចាញ់ទៅណានៅផ្ទះធ្វើឲ្យអ្នកដែលនៅក្នុងផ្ទះម្នាក់កើតអារម្មណ៍មួម៉ងចាពេលខ្លះក៏អាចមានបញ្ហាអំពើហិង្សាកើតឡើងនៅក្នុងក្រុមគ្រួសារដោយសារតែពួកគាត់ទាំងបរិសុទ្ធស្ត្រីនិងកូននៅផ្ទះហើយអត់មានការងារធ្វើគ្មានចំណូលអញ្ចឹងប៉ុន្តែវាត្រូវការចំណាយច្រើនសម្រាប់ក្រុមគ្រួសារមកហើយធ្វើឲ្យមនុស្សមានបញ្ហាពិបាកចិត្ត stress ថប់អារម្មណ៍ច្រើនអាចបណ្ដាលឲ្យមានបញ្ហាអំពើហិង្សាកើតមានចំពោះស្ត្រីនិងក្រុមស្ត្រីដែលនិយាយរងគ្រោះផងដែរចាប់តាំងពីការមានការរីករាលដាលនៃជំងឺ COVID-19 ហ្នឹងមកចា៎
ចាអរគុណលោកជំទាវដែលបានធ្វើបទបង្ហាញយ៉ាងក្បោះក្បាយទាក់ទងនឹងបញ្ហាប្រឈមនៅផ្នែកសេដ្ឋកិច្ចនិងសង្គមដែលស្ត្រីនិងក្រុមងាររងគ្រោះបានជួបប្រទះនៅក្នុងកំឡុងពេល COVID-19 នេះចាជាបន្តទៅទៀតនេះខ្ញុំសូមជម្រាបសួរនៅសំណួរទី2តើលោកជំទាវគិតថាជំងឺ COVID-19 នឹងបង្កើនវិសមភាព gender ដែលមានស្រាប់ដែរឬទេចាហេតុអ្វីដែរចាសូមគោរពអញ្ជើញលោកជំទាវរហូតមកដល់ពេលនេះយើងមិនទាន់មានការសិក្សាស្រាវជ្រាវណាមួយដែលមកបង្ហាញច្បាស់លាស់ថាតើវាមានការកើនឡើងនៅវិសមភាព gender យ៉ាងដូចម្ដេចទេក៏ប៉ុន្តែតាមការវិភាគជាក់ស្ដែងក៏ដូចជាផ្អែកទៅលើការសិក្សាស្រាវជ្រាវរបស់អង្គការដៃគូអភិវឌ្ឍន៍មួយចំនួនដែលគេបានធ្វើនៅលើពិភពលោកគេបានរកឃើញថាដោយសារតែផលប៉ះពាល់នៃជំងឺ Covid នេះធ្វើឲ្យមានបញ្ហាវិសមភាព gender ហ្នឹងវាមានការកើនឡើងចា៎ហើយយើងក៏គិតថានៅក្នុងប្រទេសកម្ពុជាយើងក៏មានស្ថានភាពមិនខុសគ្នាប្រហែលដែរដោយសារតែយើងឃើញថាដោយសារតែបញ្ហា COVID-19 នេះធ្វើឲ្យប៉ះពាល់ទៅលើផ្នែកសេដ្ឋកិច្ចដែលគាត់អត់មានការងារធ្វើអត់មានប្រាក់ចំណូលហើយអត់កូនក្មេងក៏អត់បានទៅសិក្សារៀនសូត្រអីជាដើមហើយជាពិសេសនៅពេលដែលបាត់ខ្ទប់ដោយតែខ្ញុំបានជម្រាបជូនមកអញ្ចឹងគឺបាត់ខ្ទប់អត់មានការងារធ្វើក៏ប៉ុន្តែចំណាយជាប្រចាំហើយទៅការចំណាយតែវាអត់មានចំណូលនេះក៏ជាបញ្ហាមួយដែលតាក់ទងទៅនឹងបញ្ហាសមភាព gender នឹងដែរហើយមួយទៀតតាក់ទងទៅនឹងការសិក្សារបស់ក្មេងៗយើងឃើញថាមួយរយៈកន្លងមកប្រហែលឆ្នាំចុងក្រោយនេះយើងឃើញថាបញ្ហាស្ថានភាព gender នៅក្នុងវិស័យអប់រំឃើញថាមានភាពល្អប្រសើរឡើងហើយការបានកាត់បន្ថយនៅគម្លាត gender ហ្នឹងបានល្អប្រសើរនៅក្នុងវិស័យអប់រំក៏ប៉ុន្តែនៅពេលដែលមានបញ្ហា COVID កើតឡើងនេះឃើញថាការអត់មានសាលាបានបិទហើយជាពិសេសកម្មវិធីសិក្សាបានបង្វែរទៅបង្រៀនតាមរយៈកម្មវិធីអនឡាញវិញបង្រៀនពីចម្ងាយអញ្ចឹងសម្រាប់កុមារនិងយុវជនជាច្រើនដែលរស់នៅតំបន់ដែលនៅតាមតំបន់ដាច់ស្រយាលជាពិសេសក្រុមដែលគាត់ងាយរងគ្រោះហ្នឹងគាត់ខ្វះលទ្ធភាពនៅក្នុងការទទួលបាននៅសេវាសិក្សាអប់រំប្រកបដោយសមធម៌ដែលតាមដែលយើងប្រកបហ្នឹងប៉ុន្តែដោយសារតែគាត់ខ្វះនៅគាត់ក្រីក្រគាត់មិនមានលទ្ធភាពនៅក្នុងការទិញនៅសម្ភារៈសម្រាប់ប្រើប្រាស់ដើម្បីបង្កលក្ខណៈឲ្យកូនរបស់គាត់ទទួលបានការសិក្សាអប់រំតាមរយៈប្រព័ន្ធអនឡាញមួយទៀតនៅពេលដែលគាត់មានសម្ភារៈហើយប៉ុន្តែប្រព័ន្ធហេដ្ឋារចនាសម្ព័ន្ធផ្នែកទូរស័ព្ទក៏ដូចជាផ្នែកអ៊ីនធឺណិតហ្នឹងដែលអត់អាចគ្របដណ្ដប់ទៅដល់តំបន់ដាច់ស្រយាលអញ្ចឹងក៏អាចនឹងប្រជាជនដែលគាត់នៅតំបន់ដាច់ស្រយាលគាត់នឹងមិនទទួលបានឱកាសស្មារភាពដូចអ្នកដែលនៅទីប្រជុំជនហើយនិងអ្នកដែលមានលទ្ធភាពក្នុងការទទួលបាននៅសេវាដូចជាសេវាអប់រំសេវាទទួលបាននៅព័ត៌មានផ្សេងក្នុងការថែទាំសុខភាពអីជាដើមហើយជាពិសេសតកតងទៅនឹងថវិកាផងដែរចា៎ចឹងនៅពេលណាដែលគ្រួសារគាត់ប្រឈមនឹងបញ្ហាសេដ្ឋកិច្ចចឹងគ្រួសារភាគច្រើនសម្រាប់កូនស្រីហ្នឹងហើយដែលត្រូវបញ្ឈប់ការសិក្សាទៅបោះបង់ការសិក្សាហើយដើម្បីជួយក្រុមគ្រួសារក្នុងការរកប្រាក់ចំណូលសម្រាប់ក្រុមគ្រួសាររបស់គាត់ចា៎ហើយបន្ថែមពីលើហ្នឹងក៏មានដូចខ្ញុំជម្រាបជូនខាងដើមចឹងដែរនៅពេលដែលមនុស្សនៅផ្ទះអត់មានការងារធ្វើអត់មានចំណូលមនុស្សមួម៉ៅហើយពេលខ្លះគាត់ធ្លាប់អារម្មណ៍មិនអាចគ្រប់គ្រងអារម្មណ៍បានអាចបង្កឲ្យមានបញ្ហាអំពើហិង្សាចាអំពើហិង្សាតាក់ទងនឹង gender អាចមានការកើនឡើងផងដែរចាអរគុណច្រើនចាជាបន្តទៅទៀតខ្ញុំសូមបន្តទៅសំណួរទី3បណ្ដោយទៅលោកជំទាវចាគឺចង់ជម្រាបសួរថាតើរដ្ឋាភិបាលនិងជាពិសេសក្រសួងកិច្ចការនារីបានធ្វើអ្វីខ្លះទាក់ទងនឹងកម្មវិធីអន្តរាគមន៍ដើម្បីកាត់បន្ថយផលប៉ះពាល់នៃជំងឺ COVID-19 លើស្ត្រីនិងក្រុមងាយរងគ្រោះចាសូមអញ្ជើញលោកជំទាវចា
ខ្ញុំចង់ជម្រាបជូនថារាជរដ្ឋាភិបាលបានយកចិត្តទុកដាក់យ៉ាងខ្លាំងក្លាក្នុងការទប់ស្កាត់នៅការរីករាលដាលនៃជំងឺ COVID-19 ចាតាមរយៈការបង្កើតនៅគណៈកម្មការជាតិស្ដីពីការគណៈកម្មការជាតិស្ដីពីការទប់ស្កាត់នៃការរីករាលដាលនៃជំងឺ COVID-19 ហើយក្រសួងសុខាភិបាលក៏បានចេញនៅវិធានការជាច្រើនក្នុងការទប់ស្កាត់ការរីករាលដាលជំងឺ COVID-19 ហើយក្រសួងកិច្ចការនារីក៏បានចូលរួមនៅក្នុងការទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 នេះដែរប៉ុន្តែតកតងទៅនឹងថាតើរាជរដ្ឋាភិបាលនិងក្រសួងបានធ្វើអ្វីខ្លះក្នុងការតកតងទៅនឹងកិច្ចអន្តរាគមន៍ដើម្បីកាត់បន្ថយផលប៉ះពាល់នៃការរាតត្បាតនៃជំងឺ COVID-19 សម្រាប់ក្រុមងាយរងគ្រោះនេះគឺរាជរដ្ឋាភិបាលតាមរយៈគណៈកម្មាធិការក្រុមប្រឹក្សាស្ដីពីការក្រុមប្រឹក្សាជាតិគាំពៀសង្គមចាដែលមានសម្ដេចតេជោនាយករដ្ឋមន្ត្រីនៃរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនលោកជាប្រធានកិត្តិយសនៃក្រុមប្រឹក្សាជាតិគាំពៀសង្គមនេះហើយយើងមានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាប្រធានក្រសួងនឹងមានក្រសួងស្ថាប័នចំនួន4ទៀតដែលជាអនុប្រធានចានៅក្នុងហ្នឹងគឺយើងមានក្រសួងកិច្ចការនារីជាសមាជិកនៃក្រុមការងារនេះដែរគណៈកម្មការនេះដែរហើយរាជរដ្ឋាភិបាលបានបង្កើតនៅយើងហៅថាប្រព័ន្ធគាំពៀប្រព័ន្ធជំនួយសង្គមបានដាក់ឲ្យដំណើរការចាដោយផ្អែកទៅលើការអនុវត្តនៅយើងហៅថាក្របខ័ណ្ឌគោលនយោបាយជាតិគាំពៀសង្គមឆ្នាំ2016-2025នេះបានអនុម័តហើយនឹងដាក់ឲ្យអនុវត្តជាផ្លូវការតាំងពីចុងឆ្នាំ2017មកម្លេះហើយនៅក្នុងផែនការនេះគឺយើងមានរាជរដ្ឋាភិបាលមានយុទ្ធសាស្ត្រវែងរយៈពេលវែងក្នុងការអភិវឌ្ឍប្រព័ន្ធគាំពៀសង្គមសម្ដៅការកសាងសង្គមប្រកបដោយបរិយាបន្នប្រសិទ្ធភាពនិងនិរន្តរភាពចាស់ហើយដែលរាជរដ្ឋាភិបាលបានដាក់ចាញ់នៅសេចក្តីសម្រេចក្នុងការបង្កើតនៅយន្តការដើម្បីទប់ស្កាត់និងទប់ស្កាត់នៅផលប៉ះពាល់នៃជំងឺ COVID-19 នេះហើយនឹងមានផែនការនៅក្នុងការស្ដារសេដ្ឋកិច្ចឡើងវិញដើម្បីធ្វើម៉េចឲ្យសេដ្ឋកិច្ចរបស់យើងបានល្អប្រសើរឡើងវិញហើយនឹងជៀសផុតនឹងកាត់បន្ថយនៅផលប៉ះពាល់នៃជំងឺ COVID-19 នេះចាក្រសួងកិច្ចការនារីយើងមានក្នុងនាមជាសមាជិកនៃក្រុមការងារនេះយើងក៏មានផែនការនារីរតនៈរបស់យើងហៅថាផែនការយុទ្ធសាស្ត្រនារីរតនៈជាផែនការ5ឆ្នាំរបស់ក្រសួងកិច្ចការនារីគឺយើងមានយុទ្ធសាស្ត្រមួយដែលយើងយុទ្ធសាស្ត្រនិងវិធានការគាំពៀសង្គមដែលមានកាលានុវត្តភាពនានាហ្នឹងយើងមានទីមួយគឺការបញ្ជ្រាប gender ជាផែនការសម្រាប់ធ្វើយ៉ាងម៉េចបញ្ជ្រាប gender ទៅក្នុងក្របខ័ណ្ឌនៃគោលនយោបាយគាំពៀសង្គមហ្នឹងដើម្បីធានាថាការអនុវត្តនៅគោលនយោបាយគាំពៀសង្គមហ្នឹងមានការឆ្លើយតបចំពោះ gender និងឆ្លើយតបទៅដល់ក្រុមដែលងាយរងគ្រោះចាហើយនៅក្នុងយុទ្ធសាស្ត្រនារីរតនៈរបស់យើងមានយុទ្ធសាស្ត្របង្កើនភាពអង្អាចផ្នែកសេដ្ឋកិច្ចដល់ស្ត្រីដែលផ្ដោតទៅលើការលើកកម្ពស់ស្ត្រីនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធហើយនឹងការលើកកម្ពស់បរិយាកាសនិងសុខភាពការងាររបស់ស្ត្រីនៅក្នុងនេះគឺយើងមាននាយកដ្ឋានមួយដ៏សំខាន់គឺនាយកដ្ឋានអភិវឌ្ឍសេដ្ឋកិច្ចសម្រាប់ស្ត្រីហ្នឹងគឺយើងបានផ្ដោតការយកចិត្តទុកដាក់នៅក្នុងការលើកកម្ពស់ការផ្សព្វផ្សាយការអប់រំចំណេះដឹងនិងជំនាញផ្សេងទៅដល់ស្ត្រីចាក្នុងការបង្កឱកាសការងារសម្រាប់ពួកគាត់យុទ្ធសាស្ត្រមួយទៀតគឺផ្ដោតទៅលើបញ្ហាសុខភាពស្ត្រីនិងក្មេងស្រីដែលពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពមាតានិងទារកហើយនិងអាហារូបត្ថម្ភនេះគឺយើងមាននាយកដ្ឋានមួយដែលហៅនាយកដ្ឋានស្ត្រីនិងសុខភាពហ្នឹងគឺធ្វើការផ្ដោតជាសំខាន់ទៅលើការ
ផ្សព្វផ្សាយអប់រំនិងលើកកម្ពស់ការទទួលបានសេវាសុខភាពសម្រាប់ស្ត្រីនិងក្មេងស្រីហើយជាពិសេសគឺផ្ដោតទៅលើបញ្ហាក៏មានកម្មវិធីអាហាររូបត្ថម្ភផងដែរយុទ្ធសាស្ត្រមួយទៀតសំខាន់គឺការទប់ស្កាត់អំពើហិង្សាកិច្ចការពារផ្លូវច្បាប់សម្រាប់ស្ត្រីនោះគឺផ្ដោតទៅលើការទប់ស្កាត់អំពើហិង្សាលើស្ត្រីនិងក្មេងស្រីនៅទីសាធារណៈនិងនៅកន្លែងធ្វើការនៅក្នុងយុទ្ធសាស្ត្រនេះគឺយើងក្រសួងកិច្ចការនារីយើងដោយសារបញ្ហា COVID នេះយើងបានបដូររបៀបរបបក្នុងការធ្វើការងាររបស់យើងតាមមុនយើងចូលទៅផ្សព្វផ្សាយនៅថ្នាក់ខេត្តអីចឹងបដប៉ុន្តែឥឡូវគឺយើងផ្ដោតយុទ្ធសាស្ត្រធ្វើការពីចម្ងាយដោយយើងបានបង្កើតនៅកម្មវិធីអប់រំផ្សព្វផ្សាយទៅដល់មន្ត្រីកិច្ចការនារីនិងមន្ត្រីកិច្ចការនារីនិងអ្នកពាក់ព័ន្ធរបស់យើងជាពិសេសអ្នកផ្ដល់សេវាក្នុងការឆ្លើយតបចំពោះអំពើហិង្សាទាក់ទងនឹង gender នេះអំពីវិធីសាស្ត្រនិងបច្ចេកទេសនៅក្នុងការផ្ដល់ប្រឹក្សាទៅដល់ជួយដល់ជនរងគ្រោះស្ត្រីនិងក្មេងស្រីដែលជាជនរងគ្រោះដោយអំពើហិង្សាទាក់ទងនឹង gender ហ្នឹងហើយយើងបានធ្វើនៅយើងហៅថាផែនទីសេវានៅតាមខេត្តថានៅពេលដែលប្រជាជនគាត់មានបញ្ហាទាក់ទងទៅនឹងអំពើហិង្សាកើតឡើងតែគាត់ទៅរកសេវានៅកន្លែងណាហើយយើងក៏មានការផ្ដល់នៅសេវាតាមរយៈប្រព័ន្ធអនឡាញផងដែរដែលនៅក្រសួងកិច្ចការនារីនេះយើងមាននាយកដ្ឋានមួយយើងហៅថានាយកដ្ឋានការពារផ្លូវច្បាប់ដែលធ្វើការដល់ការយកចិត្តទុកដាក់ទៅលើការផ្ដល់ប្រឹក្សាជំនួយផ្នែកច្បាប់សម្រាប់ស្ត្រីក្នុងការទទួលបានភាពយុត្តិធម៌នៅពេលដែលគាត់មានបញ្ហាអំពើហិង្សាកើតឡើងហើយនៅឯមន្ទីរកិច្ចការនារីយើងក៏យើងមានធ្វើការផ្ដល់សេវាតាមរយៈអនឡាញនេះផងដែរចា៎នេះគឺជាសកម្មភាពឬក៏ជាយុទ្ធសាស្ត្រសំខាន់ដែលក្រសួងកិច្ចការនារីយើងបានផ្ដោតការយកចិត្តទុកដាក់ក្នុងការធ្វើយ៉ាងម៉េចដើម្បីផ្ដល់កិច្ចអន្តរាគមន៍ដើម្បីកាត់បន្ថយផលប៉ះពាល់នៃការរាតត្បាតនៃជំងឺ COVID-19 ចាទៅលើស្ត្រីនិងក្រុមងាយរងគ្រោះហើយបន្ថែមពីលើហ្នឹងក្រសួងកិច្ចការនារីក៏ដូចជាមន្ទីរកិច្ចការនារីនៅថ្នាក់ខេត្តក៏បានចូលរួមយ៉ាងសកម្មក្នុងការធ្វើការផ្សព្វផ្សាយអំពីសារទប់ស្កាត់ការរីករាលដាលនៃជំងឺ COVID-19 ដែលចេញដោយក្រសួងសុខាភិបាលនេះទៅដល់មូលដ្ឋានជនបទដាច់ស្រយាលផងដែរចា៎ចាអរគុណច្រើនលោកជំទាវចាអញ្ចឹងសូមបន្តទៅសំណួរមួយទៀតនៅក្នុងសំណួរទី4នេះតើការវាយតម្លៃរបស់លោកជំទាវយ៉ាងណាដែរលើគម្រោងគាំពារសង្គមដែលរដ្ឋាភិបាលកំពុងអនុវត្តដើម្បីកាត់បន្ថយផលប៉ះពាល់នៃជំងឺ COVID-19 ទៅលើស្ត្រីនិងក្រុមងាយរងគ្រោះសម្រាប់ខ្ញុំយល់ថាគម្រោងគាំពារសង្គមដែលរដ្ឋាភិបាលបានកំពុងអនុវត្តនេះគឺជាគម្រោងមួយដ៏សំខាន់ហើយដែលគម្រោងដែលមានយុទ្ធសាស្ត្រវែងឆ្ងាយចាយុទ្ធសាស្ត្រយូរអង្វែងហើយនឹងគម្រោងដែលមានផែនការជាក់លាក់ហើយនឹងមានយន្តការនៅក្នុងការអនុវត្តត្រឹមត្រូវហើយយើងមានក្រសួងស្ថាប័នពាក់ព័ន្ធសំខាន់ចូលរួមនៅក្នុងកម្មវិធីនៃការអនុវត្តកម្មវិធីនេះដើម្បីកាត់បន្ថយនៅផលប៉ះពាល់នៃជំងឺ COVID-19 នេះចា៎នៅក្នុងនេះគឺរាជរដ្ឋាភិបាលបានបង្កើតនៅយើងមានឃើញថាអនុវត្តតាមក្របខ័ណ្ឌគោលនយោបាយគាំពារសង្គមរយៈពេល10ឆ្នាំចាដែលពីឆ្នាំ2016ដល់2025នេះគឺនៅក្នុងកម្មវិធីនេះគឺរាជរដ្ឋាភិបាលបានបង្កើតចេញនៅយើងមានគណៈកម្មការក្រុមប្រឹក្សាជាតិគាំពារសង្គមហើយបន្តមកយើងមានគណៈកម្មាធិការប្រតិបត្តិនៃក្រុមប្រឹក្សាជាតិគាំពារសង្គមហ្នឹងដែលមានក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាប្រធានហើយយើងមាន
ក្រសួងស្ថាប័នពាក់ព័ន្ធចំនួន4ដែលជាអនុប្រធាននៃក្រុមការងារនេះមានក្រសួងការងារក្រសួងសង្គមកិច្ចក្រសួងសុខាភិបាលហើយនិងគណៈកម្មាធិការជាតិស្ដីពីការសន្តិទទួលបន្ទុកផ្នែកសន្តិសុខស្បៀងនេះជាអនុប្រធាននៃក្រុមការងារហើយមានក្រសួងស្ថាប័នចំនួន13ជាសមាជិកហើយមានក្រសួងកិច្ចការនារីយើងជាសមាជិកមួយដែរហើយនៅក្នុងប្រព័ន្ធក៏មកហើយនៅក្នុងនេះដែរគឺមានបានបង្កើតនៅប្រព័ន្ធយើងហៅថាប្រព័ន្ធជំនួយសង្គមដែលបានដាក់ឲ្យដំណើរការហ្នឹងយើងមានមូលនិធិសមត្ថៈផ្ដល់ជូនទៅដល់មូលនិធិសមត្ថៈនេះដែលជាកម្មវិធីមួយផ្ដល់ជូនសម្រាប់គ្រួសារដែលគាត់ក្រីក្រឲ្យគាត់មានលទ្ធភាពក្នុងការទទួលបាននៅការថែទាំសុខភាពដែលអត់គិតថ្លៃដែលរាជរដ្ឋាភិបាលបានដាក់ជូននេះគឺធ្វើយ៉ាងណាដើម្បីឲ្យបងប្អូនដែលជាប្រជាជនប្រជាពលរដ្ឋដែលគាត់ក្រីក្រហើយមានលទ្ធភាពក្នុងការទទួលបាននៅសេវាថែទាំសុខភាពដោយបានចេញនៅយើងហៅថាបានក្រីក្រមានបានក្រីក្រនិងបានសមត្ថៈសម្រាប់គាត់ទៅទទួលសេវាសុខភាពហើយមានគម្រោងមួយទៀតគឺគម្រោងសម្រាប់ស្បៀងដល់ស្បៀងអាហារដែលក្រោមការសម្របសម្រួលដឹកនាំដោយគណៈកម្មការជាតិគ្រោះមហន្តរាយដែលលោកជានាយកទទួលបន្ទុកតាក់ទងទៅនឹងការឧបត្ថម្ភនៅស្បៀងដែលជាតម្រូវការបន្ទាន់សម្រាប់ក្រុមគ្រួសារដែលគាត់ទទួលរងគ្រោះហ្នឹងចា៎កម្មវិធីទី3គឺជាកម្មវិធីផ្ដល់អាហាររូបត្ថម្ភសម្រាប់ស្ត្រីនិងកុមារកម្មវិធីនេះគឺជាកម្មវិធីមួយដ៏មានសារៈសំខាន់ដែលរាជរដ្ឋាភិបាលបានផ្ដោតការយកចិត្តទុកដាក់ក្នុងការផ្ដល់ជាថវិកាគ្រប់គ្រងទៅដល់ស្ត្រីដែលគាត់មានផ្ទៃពោះហើយនឹងកូនគាត់ដែលទៅសម្រាលបានហ្នឹងយើងបានផ្ដល់ជូនគាត់សម្រាប់ស្ត្រីដែលមានផ្ទៃពោះហ្នឹងក្នុងការមកទទួលនៅសេវាសុខភាពនៅមណ្ឌលសុខភាពហើយមានដែលគាត់មានបានក្រីក្រហ្នឹងហើយបានផ្ដល់នៅថវិកាជូនគាត់សម្រាប់ឲ្យគាត់មកទទួលនៅសេវាសុខភាពចា៎សម្រាប់ទទួលសេវាសុខភាពហ្នឹងហើយមានការទី1គឺឲ្យគាត់មកទទួលនៅពេលដែលគាត់ពិនិត្យផ្ទៃពោះមុនសម្រាលហ្នឹងធ្វើម៉េចពេលគាត់មានផ្ទៃពោះឲ្យទៅពិនិត្យផ្ទៃពោះបានយ៉ាងហោច4ដងហើយនៅពេលដែលគាត់មកពិនិត្យផ្ទៃពោះម្ដងហ្នឹងមានជូនជាថវិកាចំនួន40000រៀលទៅដល់គាត់ចាហើយទី2គឺគេផ្ដល់ជូនគាត់នៅពេលដែលគាត់មកសម្រាលកូនមកសម្រាលកូននៅកន្លែងមណ្ឌលសុខភាពហ្នឹងគឺដល់ជាថវិកាជូនគាត់ចំនួន20000រៀលចាហើយនៅលើកទី3គឺនៅពេលដែលគាត់មកពិនិត្យសុខភាពក្រោយសម្រាលហើយយកកូនមកចាក់វ៉ាក់សាំងបង្ការរហូតដល់អាយុ2ឆ្នាំហ្នឹងគេបានផ្ដល់ជូនថវិកាជូនគាត់10ដងក្នុងម្ដងជូនគាត់40000រៀលនេះគឺជាកម្មវិធីដែលរាជរដ្ឋាភិបាលបានផ្ដោតការយកចិត្តទុកដាក់ក្នុងការផ្ដល់នៅយើងហៅថាឱកាសផ្ដល់ការយកចិត្តទុកដាក់សម្រាប់ស្ត្រីក្រីក្រហើយដែលងាយរងគ្រោះនឹងក្នុងការទទួលបាននៅសេវាថែទាំសុខភាពហើយនិងបំពេញសុខភាពដែលសម្រាប់គាត់ហើយនិងកូនរបស់គាត់ចា៎កម្មវិធីមួយទៀតគឺតាក់ទងជាមួយនឹងក្រសួងអប់រំគឺគេមានកម្មវិធីផ្ដល់នៅអាហាររូបត្ថម្ភចាសម្រាប់អាហាររូបត្ថម្ភសម្រាប់កុមារនៅតាមសាលាគឺគេផ្ដល់អាហារនៅតាមសាលាក៏ប៉ុន្តែយើងមានខាងក្រសួងអប់រំគេមានកម្មវិធីមួយទៀតយើងហៅកម្មវិធីអាហារូបករណ៍សម្រាប់ថ្នាក់បឋមសិក្សាហ្នឹងធ្វើយ៉ាងណាដើម្បីឲ្យកុមារដែលជាកូនអ្នកក្រីក្រហ្នឹងដែលគាត់ក្រីក្រហ្នឹងមានលទ្ធភាពក្នុងការចុះឈ្មោះចូលរៀនឲ្យបានទាន់ពេលវេលាហើយកម្មវិធីពិសេសមួយទៀតគឺដឹកនាំដោយក្រសួងការងារនិងបណ្ដុះបណ្ដាលជីវៈហ្នឹងគឺគាត់បានផ្ដោតទៅលើការបណ្ដុះបណ្ដាលជំនាញទៅដល់ប្រជាជនយើងដែលគាត់បាត់បង់ការងារហ្នឹងឲ្យគាត់មានជំនាញដែល
ដែលឆ្លើយជំនាញវិជ្ជាជីវៈដែលឆ្លើយតបទៅនឹងទីផ្សារការងារចា៎ចំពោះកម្មវិធីនេះខ្ញុំគិតថាជាកម្មវិធីមួយដែលល្អដែលរាជរដ្ឋាភិបាលបានផ្ដោតការយកចិត្តទុកដាក់ហើយនឹងមានក្រសួងស្ថាប័នជំនាញចូលរួមនៅក្នុងការអនុវត្តនៅកម្មវិធីនេះចា៎ហើយនឹងចំណុចដែលសំខាន់មួយទៀតដែលរាជរដ្ឋាភិបាលផ្ដោតការយកចិត្តទុកដាក់ទៅលើការទប់ស្កាត់នៃការរីករាលដាលនៃជំងឺ Covid-19 នេះគឺរាជរដ្ឋាភិបាលបានខិតខំប្រឹងប្រែងក្នុងការធ្វើយ៉ាងណាចាក់វ៉ាក់សាំងឲ្យជូនប្រជាជនឲ្យបានយ៉ាងតិច 70%អញ្ចឹងរាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីលោកបានខិតខំក្នុងការស្វាស្វែងចំណាយថវិកាក្នុងការទិញវ៉ាក់សាំងសម្រាប់បញ្ចាក់ជូនប្រជាជនយើងធ្វើម៉េចឲ្យប្រជាជនយ៉ាងតិច 70% បានទទួលវ៉ាក់សាំងឲ្យគ្រប់2ដុសដោយមិនចំណាយថវិកាហើយឥឡូវនេះការចាក់វ៉ាក់សាំងនៅរាជធានីភ្នំពេញយើងបានបញ្ចប់តាំងពីថ្ងៃទី28ហើយរាជរដ្ឋាភិបាលកំពុងតែផ្ដោតការយកចិត្តទុកដាក់នៅក្នុងការចាក់វ៉ាក់សាំងទៅដល់ប្រជាជនយើងនៅតាមខេត្តផ្សេងៗទៀតធ្វើម៉េចឲ្យបាន 70% ហើយនឹងរាជរដ្ឋាភិបាលនឹងនៅពេលដែលប្រជាជនយើងបានចាក់វ៉ាក់សាំងបានច្រើនពេលហ្នឹងរាជរដ្ឋាភិបាលនឹងយើងឃើញថាការកាត់បន្ថយនៃការរីករាលដាលនៃជំងឺ Covid-19 នេះក៏បានច្រើនដែរហើយរាជរដ្ឋាភិបាលនឹងផ្ដោតការយកចិត្តទុកដាក់ទៅលើការផ្ដល់នៅការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសតាមរយៈប្រព័ន្ធអនឡាញនេះដើមចាស់ក្នុងការធ្វើយ៉ាងម៉េចឲ្យយើងរៀនយើងតាមផ្អែកលើតាមការសិក្សាស្រាវជ្រាវគឺថាជំងឺ Covid-19 វាអត់ទៅណាឆ្ងាយយើងគឺវានៅជុំវិញយើងអញ្ចឹងយើងត្រូវតែសម្របខ្លួនយើងរស់នៅក្នុងបរិបទនៃ Covid-19 ហ្នឹងហើយនឹងព្យាយាមអនុវត្តការងារយើងតាមកន្លងថ្មីដោយយើងធ្វើការតាមប្រព័ន្ធអនឡាញហើយឥឡូវនេះគឺរាជរដ្ឋាភិបាលបានផ្ដោតការយកចិត្តទុកដាក់លើការទិញសម្ភារៈនិងសម្រាប់ប្រើប្រាស់ប្រព័ន្ធអនឡាញហើយនឹងការអភិវឌ្ឍធនធានមនុស្សលើការប្រើប្រាស់ប្រព័ន្ធអនឡាញក្នុងការផ្ដល់សេវាឆ្លើយតបជូនប្រជាជនយើងចា៎ជាពិសេសក្រសួងកិច្ចការនារីយើងបានដំណើរការក្នុងការបណ្ដុះបណ្ដាលជំនាញទៅដល់មន្ទីរកិច្ចការនារីហើយនឹងអ្នកផ្ដល់សេវានៅថ្នាក់ក្រោមជាតិអំពីការផ្ដល់សេវាតាមប្រព័ន្ធអនឡាញនេះចា៎ចាសូមអរគុណលោកជំទាវនៅការបកស្រាយចំនួនសំណួរទី4យ៉ាងក្បោះក្បាយចាហើយជាបន្តទៅទៀតខ្ញុំសូមបន្តទៅសំណួរទី5ចាសំណួរទី5តើអ្វីដែលជាចក្ខុវិស័យនិងផែនការសកម្មភាពរបស់ក្រសួងកិច្ចការនារីលើកិច្ចគាំពារសង្គមសម្រាប់ស្ត្រីនិងក្រុមងាយរងគ្រោះក្រោយពីបញ្ចប់ទៅវិញនៅ COVID-19 លោកស្រីជ្រាបហើយថាក្រសួងកិច្ចការនារីយើងគឺជាក្រសួងមួយដែលធ្វើការងារជាមានយើងហៅថាមានលក្ខណៈជាអន្តរវិស័យក្រសួងយើងមិនធ្វើការងារវិស័យជាក់លាក់ដូចជាក្រសួងសុខាភិបាលក្រសួងកសិកម្មអីទេប៉ុន្តែក្រសួងយើងធ្វើការងារជាលក្ខណៈអន្តរវិស័យគឺយើងធ្វើការយើងដើរតួនាទីសំខាន់ខ្លាំងក្នុងការសម្របសម្រួលជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ក្នុងការធ្វើការដើម្បីឲ្យឆ្លើយតបទៅនឹងតម្រូវការរបស់ស្ត្រីនិងក្មេងស្រីជាពិសេសការងារដែលយើងធ្វើការកន្លងមកនេះគឺផ្ដោតជាសំខាន់ទៅលើការបញ្ជ្រាប gender និងការទប់ស្កាត់អំពើហិង្សាមកលើស្ត្រីនិងក្មេងស្រីចឹងដែលជាចក្ខុវិស័យសម្រាប់ក្រសួងកិច្ចការនារីក៏ដូចជាសកម្មភាពរបស់ក្រសួងកិច្ចការនារីយើងដែលយើងធ្វើការកន្លងមកយើងមានផែនការយុទ្ធសាស្ត្រ5ឆ្នាំរបស់យើងដែលយើងហៅថាយុទ្ធសាស្ត្រនារីរតនៈនេះហើយយើងមាននៅក្នុងផែនការយុទ្ធសាស្ត្រនារីរតនៈនេះគឺយើងមានយុទ្ធសាស្ត្រដែលពាក់ព័ន្ធទៅនឹងការគាំពារសង្គមនេះហើយនឹងជួយសម្រាប់ជួយទៅដល់ស្ត្រីនិង
និងក្រុមដែលងាយរងគ្រោះអញ្ចឹងបន្ទាប់ពីការបញ្ចប់កូវីដនេះទៅគឺក្រសួងកិច្ចការនារីនឹងផ្ដោតការយកចិត្តទុកដាក់ទៅលើការវិភាគបញ្ហា gender គឺធ្វើយ៉ាងណាដើម្បីវិភាគធានារកឲ្យឃើញនៅបញ្ហា gender នៅក្នុងដំណើរការនៃការរៀបចំនិងការអនុវត្តគោលនយោបាយអញ្ចឹងនៅពេលដែលក្រសួងយើងនឹងវិភាគឲ្យរកឲ្យឃើញនៅបញ្ហា gender ហើយយើងនឹងធ្វើការបញ្ជ្រាប gender ទៅក្នុងដំណើរការនៃការរៀបចំក៏ដូចជាការអនុវត្តនៅគោលនយោបាយយើងហៅថាដែលក្របខ័ណ្ឌគោលនយោបាយជាតិគាំពារសង្គមហើយជាពិសេសធ្វើយ៉ាងណាដោយសារតែក្រសួងយើងក៏ជាសមាជិកដែលមានតំណាងក្រសួងយើងជាសមាជិកនៅក្នុងក្រុមប្រឹក្សាជាតិគាំពារសង្គមនិងគណៈកម្មការប្រតិបត្តិនៃក្រុមប្រឹក្សាជាតិគាំពារសង្គមនេះអញ្ចឹងតួនាទីសំខាន់របស់ក្រសួងយើងគឺយើងវិភាគឲ្យឃើញអំពីបញ្ហា gender ហើយនឹងធ្វើការ advocate បញ្ជ្រាប gender ធ្វើការស្វែងរកការគ្រប់គ្រងមតិក្នុងការបញ្ជ្រាប gender ទៅក្នុងដំណើរការនៃការរៀបចំតាក់តែងគោលនយោបាយនិងការអនុវត្តគោលនយោបាយក៏ដូចគោលនយោបាយជាតិគាំពារសង្គមនេះចា៎ហើយចំណុចមួយទៀតក្រសួងកិច្ចការនារីនឹងធ្វើការផ្ដោតការយកចិត្តទុកដាក់ទៅលើការលើកកម្ពស់ជំនាញជូនស្ត្រីនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធចា៎នឹងធ្វើយ៉ាងណាដើម្បីបង្កឱកាសលើកកម្ពស់បរិយាកាសនិងសុវត្ថិភាពសម្រាប់ស្ត្រីនៅតាមកន្លែងធ្វើការហើយធ្វើម៉េចឲ្យស្ត្រីគាត់មានឱកាសក្នុងការបង្កើតនៅមុខរបរមានជំនាញសម្រាប់បង្កើតមុខរបរក្នុងការប្រកបមុខរបរចិញ្ចឹមក្រុមគ្រួសាររបស់គាត់ហើយមួយទៀតយុទ្ធសាស្ត្រមួយទៀតគឺយើងផ្ដោតទៅលើបញ្ហាសុខភាពរបស់ស្ត្រីហើយនឹងទារករួមទាំងអាហាររូបត្ថម្ភផងដែរយើងនឹងមើលថាដោយសារតែនៅក្នុងឆ្នាំ2021នេះគឺខាងវិទ្យាស្ថានជាតិស្ថិតិលោកនឹងធ្វើយើងហៅថាអង្កេតវិទ្យាសាស្ត្រនិងសុខភាពអញ្ចឹងអង្កេតវិទ្យាសាស្ត្រនិងសុខភាពនេះអាចនឹងចេញលទ្ធផលនៅក្នុងឆ្នាំខាងមុខហើយផ្អែកទៅលើលទ្ធផលនៃអង្កេតនេះយើងនឹងយកនៅលទ្ធផលនៃអង្កេតនេះមកមើលថាតើស្ថានភាពរបស់ស្ត្រីនឹងទារកនឹងមាននៅកម្រិតណាជាពិសេសដើម្បីយើងធ្វើយ៉ាងណារៀបចំនៅផែនការនិងសកម្មភាពរបស់យើងឲ្យឆ្លើយតបទៅនឹងបញ្ហាដែលបានរកឃើញពីលទ្ធផលនៃអង្កេតវិទ្យាសាស្ត្រនិងសុខភាពហ្នឹងហើយក៏ស្វែងរកការគ្រប់គ្រងមតិជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធជាពិសេសក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុឲ្យលោកធ្វើម៉េចដើម្បីបង្កើននៅធនធានថវិកាសម្រាប់លើកកម្ពស់សុខភាពរបស់ស្ត្រីនិងក្មេងស្រីចា៎យុទ្ធសាស្ត្រមួយទៀតដែលយើងធ្វើគឺតាក់ទងទៅនឹងការទប់ស្កាត់អំពើហិង្សាលើស្ត្រីអញ្ចឹងនៅផ្អែកនៅពេលដែលយើងទទួលបានដោយសារបច្ចុប្បន្ននេះយើងអត់ទាន់មានរបាយការណ៍ឬអង្កេតអីដែលមកវាស់វែងថាស្ថានភាពអំពើហិង្សាលើស្ត្រីហ្នឹងវាមានការកើនឡើងឬថយចុះឬក៏កើនកម្រិតណាដែលទទួលរងពីផលប៉ះពាល់នៃជំងឺ Covid-19 ហ្នឹងអញ្ចឹងនៅពេលដែលលទ្ធផលនៃអង្កេតវិទ្យាសាស្ត្រនិងសុខភាពនឹងចេញយើងនឹងឃើញថាតើបញ្ហាអំពើហិង្សាវាថយចុះឬកើនហើយតាក់ទងទៅនឹងបញ្ហានេះដែរក្រសួងកិច្ចការនារីយើងសហការជាមួយនឹងដៃគូពាក់ព័ន្ធទាំងដៃគូជាតិនិងអន្តរជាតិព្រមទាំងអង្គការសង្គមស៊ីវិលជំរុញនៅក្នុងការអនុវត្តនៅផែនការសកម្មភាពជាតិស្តីពីការទប់ស្កាត់អំពើហិង្សាលើស្ត្រីដែលផែនការនេះទើបតែទទួលបានការអនុម័តហើយនៅឆ្នាំ2020កន្លងទៅហើយយើងបានធ្វើការផ្សព្វផ្សាយកាលពីដើមឆ្នាំ2021កន្លងទៅនេះហើយអ្វីដែលយើងផ្ដោតការយកចិត្តទុកដាក់គឺការសម្របសម្រួលជាមួយនឹងក្រសួងស្ថាប័នពាក់ព័ន្ធទាំងអស់ក្នុងការជំរុញពន្លឿនការអនុវត្តនៅផែនការសកម្មភាពជាតិស្តីពីការទប់ស្កាត់អំពើហិង្សាលើស្ត្រីនេះហើយ
នឹងផ្ដល់ការគាំទ្រទៅដល់ក្រសួងស្ថាប័នពាក់ព័ន្ធទាំងនៅថ្នាក់ជាតិជាពិសេសនៅថ្នាក់ក្រោមជាតិធ្វើម៉េចឲ្យគាត់រៀបចំនៅផែនការប្រតិបត្តិសម្រាប់ការអនុវត្តនៅផែនការសកម្មភាពជាតិស្តីពីការទប់ស្កាត់អំពើហិង្សាលើស្ត្រីនេះនិងធ្វើយ៉ាងណាផ្ដល់ការគាំទ្រទៅដល់នៅថ្នាក់ក្រោមជាតិឲ្យគាត់បង្កើតជាផែនការសកម្មភាពហើយផែនការប្រតិបត្តិប្រចាំឆ្នាំហើយនឹងមានការដាក់នៅថវិកាសម្រាប់អនុវត្តផែនការនេះផងដែរហើយយើងនឹងធ្វើការស្វែងរកការគាំទ្រមតិពីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងមហាផ្ទៃក្នុងការផ្ដល់ការគាំទ្រទៅដល់ថ្នាក់ក្រោមជាតិធ្វើយ៉ាងម៉េចឲ្យមានថវិកាគ្រប់គ្រាន់ក្នុងការអនុវត្តនៅផែនការសកម្មភាពជាតិស្តីពីការទប់ស្កាត់អំពើហិង្សាលើស្ត្រីហើយនឹងការផ្ដល់សេវាឆ្លើយតបដល់ជនរងគ្រោះឲ្យកាន់តែមានភាពមានប្រសិទ្ធភាពហើយនឹងប្រកបដោយបរិយាបន្ននាងខ្ញុំសូមអរគុណលោកជំទាវចំពោះការចែករំលែកបទពិសោធន៍ចំណេះដឹងមេរៀននិងអនុសាសន៍ដែលតាក់ទងទៅនឹងប្រធានបទខាងលើមុននឹងបញ្ចប់វិទ្យាស្ថាន CDRI សូមថ្លែងអំណរគុណលោកជំទាវសម្រាប់ការចែករំលែកដ៏មានតម្លៃនៅក្នុងកិច្ចពិភាក្សានេះយើងខ្ញុំសូមថ្លែងអំណរគុណដល់ក្រុមការងាររបស់ CDRI សម្រាប់ការចូលរួមផលិត podcast series វិទ្យាស្ថាន CDRI នេះសូមរងចាំស្ដាប់ពាក្យបន្ទាប់សម្រាប់ព័ត៌មានបន្ថែមអំពីគម្រោងសូមចូលទៅកាន់ Facebook page គេហទំព័រឬករណី YouTube របស់វិទ្យាស្ថាន CDRI សូមអរគុណ